រដ្ឋការអន្តរជាតិនៅរាត្រីនេះសូមលោកអ្នកនាងងាកទៅតាមដានអំពីស្ថានភាពនៅបារាំងដែលកំពុងមានបាតកម្មនិងកូតកម្មធំទូទាំងប្រទេសក្រោយការអនុម័តច្បាប់គណនេយនទ្រង់សៅថូនីវតច្បាប់ដែលត្រូវបានអនុម័តដោយមិនឆ្លងកាត់ការបោះឆ្នោតនៅសាភៀនិងត្រូវដាក់ឲ្យឆ្លងកាត់ក្រុមប្រឹក្សាធម្មនុញ្ញជួវិញរឿងនេះអ៊ីងសុខមេញនឹងចូលខ្លួនអន្តរកម្មបន្តទៅជម្រាបសួរសុខមេញ ចាសជំរាបសួរស្រីពេជ្រសុកមិនថ្ងៃនេះប្រតិភរាងកំពុងជាប់កៀងជាថ្មីដោយមានបតកម្មនិងកូតកម្មទូតទាំងប្រទេសជាបតកម្មដែលតំណងធំខ្លាំងជាងពេលមុនៗផងអញ្ចឹងមែនទេសុកមិនហើយថាតើវាព្រោះតែអ្វីទៅចាសមែនហើយស្រីពេជ្រក្រោមការអំពាវនាវរបស់សហជីពនិងបកប្រឆាំងចលនាបតកម្មប្រឆាំងនិងច្បាប់គណនេយ្យទ្រង់សោតធនីវ័តមិនចុះថមថយទេថ្ងៃនេះចរាចរដឹកជញ្ជូនសាធារណៈក្នុងរដ្ឋធានីបារីនិងខេត្តក្រុងទូតទាំងប្រទេសរអរអួលយ៉ាងខ្លាំងបន្ត ខ្សែរថភ្លើងល្បឿនលឿនប្រមទាំងរថភ្លើងឆ្លងស្រុកមានដំណើរការប្រមាណតែមួយភាគបីប៉ុណ្ណោះឯការហោះហើរក្នុងនំបន់ត្រូវលុបចោលអស់ប្រមាណ30%ស្ថានីយរថភ្លើងចំណតរថយន្តក្រុងឡានក្រុងឡានប៊ីសរត អះអាងជាណ្ឋានផ្លូវថ្នល់ផ្លូវដាយសុទ្ធតែរងការរារាំងនឹងបិទគប់ជាដំណាក់ដំណាក់ពីសំណាក់បត្តកោសាលារៀនមួយចំនួនក៏ត្រូវបិទធ្វៀស្ថានីយវិសុទ្ធទូរទស្សន៍ខ្លះក៏ផ្សັບផ្សាយដោយមានកម្រិតបំផុតប្រព័ន្ធផ្គត់ផ្គង់ព័រមីនស្រីពេជ្រតាមធម្មតាមានភិរៈផ្តល់ព័រមីនជាចំបងក៏ប៉ុន្តែនៅលើកនេះកខ្សែតធំធំរបស់បារាមួយចំនួនដោយយ៉ាងកខ្សែតលុំងបានផ្អាក់ការផ្សាយមួយព្រឹកទាំងនេះសឲ្យឃើញថាទំហំនៃចលនាបត្តកម្មវាធំធេងណាស់ ជ័យពេជ្រដឹងហើយបន្ទាប់ពីច្បាប់ត្រូវបានអនុម័តដោយមិនឆ្លងកាត់ការបោះឆ្នោតនៅសហភាពនៅថ្ងៃទី20មិនិវត្តីមកបាតកម្មរុបេះរបោះបានកើតមានជារឿងរ៉ាវថ្ងៃក៏ប៉ុន្តែថ្ងៃនេះគឺជាបាតកម្មធំខ្លាំងលើកទី1ក្រោយការអនុម័តច្បាប់ផងនឹងបន្ទាប់ពីលោកប្រធានាធិបតីអេម៉ានីអែលម៉ាក្រុងបានផ្ដោតបົດសំភារពន្យល់តាមកញ្ចក់ទូរទស្សន៍ចារពីថ្ងៃម្សិលមិញទៀតចលនាប្រឆាំងកាន់តែខឹងខ្លាំងនឹងកំពុងតែបន្តបាតកម្មយ៉ាងធំនេះ ពីព្រោះយល់ថារដ្ឋធម្មបាលរបស់លោកស្រីអេលីសាเบតប៊ុនដែលរួចផុតពីញត្តិចាប់ធ្នាក់បានប្រើមាត្រា49កថាខណ្ឌ3ចានជ្រុលសម្រាប់អនុវត្តច្បាប់ចូលនិវត្តន៍ប្រៀបដូចជាការបំបិតប្រជាប្រធិយប្រជាធិបតីខੰងនឹងប្រធានាធិបតីម៉ាក្រុងដែលនៅក្នុងបົດសំភារលោកហបានបង្ហាញពីមេនៈខ្លាំងដោយសុខចិត្តអបអនប្រជាប្រិយឲ្យតែច្បាប់ដ៏សំខាន់នឹងចាំបាច់នេះ បានចេញជាធរមាននៅយ៉ាងយូរចុងឆ្នាំហើយសម្រាប់បញ្ជូនច្បាប់ទៅឲ្យក្រមព្រឹក្សាធម្មនុញ្ញជួយសម្រាប់និងពិនិត្យទៀតផេតអ្វីរដ្ឋថាភិบาลបរាំងត្រូវបញ្ជូនទៅក្រមព្រឹក្សាធម្មនុញ្ញទៀតតើក្រមព្រឹក្សាធម្មនុញ្ញអាចនឹងសម្រាប់យ៉ាងណាដែរចាតាំងតតែពីថ្ងៃច័ន្ទទី20មិនិវត្តមកថ្ងៃដែលគម្រោងច្បាប់កំណែទម្រង់សន្តិសុខធនីវ័តត្រូវបានគាចាត់ទុកថាអនុម័តនោះពលរដ្ឋថាភិบาลបានប្រើបានរួចខ្លួនពីញត្តិចាប់ធ្នា ក្រមប្រឆាំងមានគណនេយ្យដូចផ្ដោតយ៉ាងច្បាស់ទៀតដើម្បីតតាំងនឹងរដ្ឋាភិបាលដោយជាបង្កទៅក្រមព្រះសាទ្រធម្មនុញ្ញស្នើសុំធ្វើប្រជាមតិប្រកូកប្រកាសធ្វើបត្តកម្មដោយដែលយើងកំពុងតែឃើញនៅថ្ងៃនេះហើយវាគឺជាការកម្រពិតមែនណាស្រីពេជ្រដែលនាយករដ្ឋមន្ត្រីយោគច្បាប់អនុម័តឲ្យទៅឆ្លងកាត់ឆ្លងយោបល់របស់ក្រមព្រះសាទ្រធម្មនុញ្ញនោះក៏ប៉ុន្តែប្រឈមនឹងស្ថានភាពបច្ចុប្បន្នរដ្ឋាភិបាលចង់បញ្ជាក់អំពីភាពត្រឹមត្រូវរបស់ខ្លួនដោយបញ្ជូនច្បាប់ទៅឲ្យក្រមព្រះសាទ្រធម្មនុញ្ញជួយពិនិត្យលម្អិតនិងសំរ ដោយផ្ទាល់តែម្ដងមិនបាច់ចាំតែក្រមបកប្រឆាំងទៅបដិងនោះទេមានអំណាចសម្្រាច់កម្ពូលសម្្រាច់ហើយគ្មានអ្វីតវ៉ាបានទៀតតាមធម្មតាក្រមប្រកាសធម្មនុញ្ញស្រីពេជ្រមានពេលមួយខែក្នុងការផ្ដោសេចក្តីសម្្រាចិតថាច្បាប់កម្ណៃទម្រងសោតធនិវររបស់រដ្ឋាភិបាលនេះពិតជាត្រឹមត្រូវឬក៏យ៉ាងណាតែក្រមប្រកាសក៏អាចផ្ដោចម្លោយនៅត្រឹម8ថ្ងៃព្រសិនបរដ្ឋាភិបាលស្នើសុំឲ្យធ្វើការត្រួតពិនិត្យជាបន្ទាន់យល់ទៅលើភាពសំខាន់នៃច្បាប់ចំពោះសង្គមក្រមប្រកាសធម្មនុញ្ញដែលមានសមាជិក ៣រូបនិងប្រធានម្នាក់គឺសរុប9រូបច្បាស់ជៀនបានសិក្សាហើយប្រជមានចំឡ ாய் ឫជាស្រិតទៅហើយតេតទុមក្នុងគំរង កម្ពុជាតํារងគម្ងងច្បាប់នេះក្រមប្រកាសអាចនឹងផ្ដោតចំឡួយនៅរយៈពេល3សัปดาห์ខំមកឯចម្ពោះការសម្រេចយ៉ាងណាវិញនោះស្រីពេជ្រតាំងតែពីបង្កើតឡើងនៅក្នុងឆ្នាំ1958ក្រមប្រកាសធមនុញ្ញបំពេញការងារប្រកបដោយសក្កិទ្ធិភាពបំផុតសម្រេចហាមឃាត់តែវិធានការណាដែលលើកក្រៅរងជួងច្បាប់តែប៉ុណ្ណោះក្រមប្រកាសកម្ររនឹងចំទាស់ឬក៏ចេញបំរាមប្រឆាំងទាំងស្រុងទៅនឹងគម្ងងច្បាប់របស់រដ្ឋាភិបាលណា ពេញមួយរបបសាធារណរដ្ឋទី5នេះគឺមានតែម្ដងគត់នៅក្នុងឆ្នាំ1979គឺប្រជាជនច្បាប់កំណែទំងថាវិការហើយសម្រាប់ច្បាប់កំណែទំងសោតធននិវត្តនេះពេលនេះដែលរដ្ឋថាភិบาลបង្ហាញក្នុងទំងជាច្បាប់កំណែទំងថាវិការផ្នែកធានារ៉ាប់រងសង្គមឆ្នាំ2023មិនមែនជាការផ្ទុយនឹងរដ្ឋធម្មនុញ្ញឡើយដូច្នោះក្រមប្រឹក្សាទំងជានឹងមិនប្រឆាំងឡើយបើមានគឺត្រឹមចំទាស់ធ្វើផ្នែកណាមួយ តែប៉ុណ្ណោះហើយបើមានការចុំទាស់លឿថ្ងៃណាណាគេនឹងត្រូវការច្បាប់ទី2ពិសេសភ្ជាប់គឺជាការស្រាច់សុំបញ្ចុះបន្ទឹងរបស់សមាជិកសភាប្រជាប្រឆាំងទៅក្រមប្រឹក្សា ធម្មនិញវិញតើពួកគេเตรียมទียយ៉ាងណាហើយថាតើមានលទ្ធភាពឆ្នះដែរទេចាសសមាជិកសភានិងប្រសិទ្ធិភាពខាងបកប្រឆាំងចំនួន250នាក់បានសុំឲ្យមានសិក្ខាសាលាបែបបដប្រជាមតិជុំវិញការជូនីវ័តត្រឹមអាយុ62ឆ្នាំនេះក្រមប្រឹក្សាធម្មនុញ្ញក៏កំពុងតែសិក្សានេះដែរឲ្យលោកមានពេលមួយខែដែរក្នុងការផ្ដល់សិទ្ធិឲ្យសម្រាប់ថាតើសំណើនេះសំរុំគួរទទួលយកឬក៏យ៉ាងណាប្រសិនបើក្រុមហ៊ុន សុំទោសប្រសិនបើយក្រមព្រឹក្សាធម្មនុញ្ញយល់ព្រមនោះក្នុងរយៈពេល9ខែខាងមុខគេត្រូវប្រមូលហត្ថលេខារបស់ប្រជាពលរដ្ឋក្នុងមន្ទីរបោះឆ្នោតឲ្យបានយ៉ាងហោចណាស់10%ពោលគឺស្មើនឹងប្រមាណ4.8%ទើបអាចប្រើការបន្តទៅទៀតបានប៉ុន្តែតាំងពីពីចូលជាធរមានមកច្បាប់ធ្វើប្រជាមតិលើគម្រងអ្វីមួយមិនដែលចេញរួចទេស្រីពេជ្រពីព្រោះមិនដែលប្រមូលសំឡេងអបបរមាណុបាននេះបតាមកំណត់សੰគាល់របស់ក្រមព្រឹក្សាធម្មនុញ្ញ ជាអកន្ននសកមិញសម្រាប់ប័ណ្ណអន្តរកម្មនៅរៀនត្រីនេះ RFI FF